ប្រាសាទដូនច័ន្ទមានទីតាំងស្ថិតនៅភូមិទឹកលិចឃុំបេងមាលាស្រុកស្វាយលើខេត្តសៀមរាបចម្ងាយប្រមាណ77គីឡូម៉ែត្រពីទីរួមខេត្តកសាងឡើងនៅចុងសតវត្សទី12ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ដើម្បីឧទ្ទិសដល់លទ្ធិព្រះពុទ្ធសាសនាជាប្រាសាទមួយដែលស្ថិតនៅក្នុងរចនាបថបាយ័នដែលជាធម្មសាលាមន្ទីរពេទ្យរបស់ព្រះបាទជ័យវរ្ម័នទី7មួយក្នុងចំណោម102ដែលសាងសង់ឡើងនៅក្នុងរជ្ជកាលរបស់ទ្រង់ជាបន្តជាវីដេអូបង្ហាញផ្លូវត្រួសត្រួលធ្វើដំណើរចេញពីក្រុងសៀមរាបបន្តតាមផ្លូវជាតិលេខ6ទៅកាន់ឃុំដំដែងដែលកាត់តាមផ្សារលើកាត់តាមរង្វង់មូលផ្ការំដួលកាត់តាមស្រុកប្រាសាទបាគងចូលដល់ដីស្រុកសូត្រនិគមត្រង់ផ្សារដំដែងនិងមានផ្លូវបែកនៅខាងឆ្វេងដៃបន្តបត់ចូលទៅត្រង់ទៅដែលជាផ្លូវមួយចូលទៅកាន់ឃុំបឹងមាលាស្រុកស្វាយលើមកដល់ទីប្រជុំជនប្រាសាទបេងមាលានៅត្រង់ចំណុចផ្លូវកោងនឹងមានផ្លូវបែកហើយយើងបន្តបែកមកខាងឆ្វេងដៃមកតាមផ្លូវធំបន្តិចមកនៅខាងឆ្វេងដៃនៅតាមផ្លូវចូលទៅផ្ទះអ្នកភូមិដែលពីមុនមកជាហាងបាយសម្រាប់នារីខ្មែរប៉ុន្តែឥឡូវពុំមានទៀតទេនៅសល់តែផ្លាកហើយយើងចូលតាមច្រកមួយនឹងមកទៅកាន់ផ្ទះអ្នកភូមិហើយត្រូវកាត់ផ្ទះអ្នកភូមិសុំការអនុញ្ញាតគេចូលដើរតាមក្រោយផ្ទះរបស់គេនឹងទៅវាជិតជាងដែលទីតាំងប្រាសាទនៅកណ្ដាលវាលស្រែខាងក្រោយផ្ទះរបស់គាត់នឹងឯងឬក៏យើងអាចចូលតាមក្រោយវត្តបេងមាលាដែលមុននឹងដល់ផ្លូវកោងមិញគឺនឹងបានដល់វត្តបេងមាលាសិននៅខាងឆ្វេងដៃចូលតាមវត្តបេងមាលាឯនោះក៏ត្រូវដើរកាត់វាលស្រែដែលដោយសារតែពុំមានផ្លូវសម្រាប់ចូលដល់ប្រាសាទនោះទេគឺមានតែផ្លូវថ្មើរជើងតែម្ដងប្រសិនបើប្រិមិត្តមកលេងប្រាសាទបេងមាលាហើយមកចង់ទស្សនាទីតាំងនៅប្រាសាទដូនច័ន្ទនេះក៏អាចសួរអ្នកភូមិបានអ្នកភូមិនឹងប្រាប់ទីតាំងជិតមួយដែលសម្រាប់ឲ្យប្រិមិត្តដើរមកដោយសារតែពុំមានផ្លូវចូលទៅកាន់ប្រាសាទត្រឹមត្រូវដូច្នេះហើយប្រសិនជាអ្នកមិនស្គាល់ទីតាំងអាចនឹងពិបាករកប្រិមិត្តទាំងអស់គ្នាអាចស៊ើចតាម Google Map ក៏បានដែលមានឈ្មោះថាប្រាសាទហើយបើសិនជាមកនៅក្នុងរដូវប្រាំងងាយស្រួលក្នុងការធ្វើដំណើរទៅកាន់ទីតាំងប្រាសាទព្រោះរដូវវស្សាវាស្រែសិតតែស្រូវហើយនឹងមានទឹកពិបាកក្នុងការធ្វើដំណើរទៅកាន់ទីតាំងប្រាសាទមានសភាពបាក់បែកយ៉ាងដំណំសម្បីតែប្រាង្គកណ្ដាលនោះក៏ពុំមានសេសសល់អ្វីច្រើននោះដែរសូមអភ័យទោសរកកំហុសខុសឆ្គងដែលមានការលើលោខ្វះខាតត្រង់ចំណុចណាមួយក្នុងការរាយរាប់អំពីប្រាសាទបុរាណខ្មែរសូមបន្តទស្សនាទិដ្ឋភាពនៅប្រាសាទដូនច័ន្ទជាបន្តដូចតទៅចំពោះអ្នកដែលមិនទាន់បាន Subscribe កុំភ្លេច Subscribeឬជាចូលរួមកណ្ដឹងឲ្យអដ្មីនម្នាក់មួយផងដើម្បីទទួលបានវីដេអូបង្ហាញផ្លូវនិងសកម្មភាពធ្វើដំណើរទៅកាន់ប្រាសាទបុរាណនានានៅក្នុងព្រះរាជាណាចក្រកម្ពុជានៅវីដេអូក្រោយៗជាបន្តបន្ទាប់ទៀត